សួស្តីបងប្អូនសុខសប្បាយជាទេបងប្អូនឆ្នាំថ្មីបងប្អូនសុខសប្បាយជាទេបងប្អូនខ្ញុំសាកធ្វើលពៅម្ដងទៀតបងប្អូនធ្វើនំលពៅឥឡូវបងប្អូនទាយមើលថាលពៅនេះស្អាតអត់នេះមានការស្អាតបងប្អូនសំខាន់ស្អាតលពៅនេះហើយនេះខ្ញុំចាក់ដើមឈូសស៊ីផ្លែបងប្អូនចាសសួស្តីបងប្អូនមកជួបគ្នាម្ដងទៀតហើយបងប្អូនចាធ្វើនំល្ពៅចានេះខ្ញុំឈូសហើយនេះល្ពៅបងប្អូនឈូសហើយល្ពៅមួយហើយនំនេះខ្ញុំកោសទុកក្នុងfreezerបងប្អូនចាមកទូកោនេះខ្ញុំមានពេលចាកោសទុកហ្នឹងបងប្អូនកោសទុកថាធ្វើនំនេះនំនោះអញ្ចឹងតែអត់បានធ្វើឥឡូវធ្វើអីហើយនេះខ្ញុំនឹងដាក់អង្ករខ្សាយបងប្អូននេះខ្ញុំខានធ្វើនំធ្វើអីយូរហើយបងប្អូនចាឥឡូវឈឺបងប្អូនអើយឈឺឡើងប្រហែលខែឥឡូវជិះចូលធ្វើការវិញឯងបងប្អូនខ្ញុំឡើងកខ្សាយបែបនេះបងប្អូនមកខាត់ខ្សាយខាត់ចាឯងក៏ដំណើបបងប្អូនខ្ញុំអត់ដល់កន្លះទេបងប្អូន1/4ចាដាក់ប៉ុណ្ណឹងសិនមើលបងប្អូនចាហើយស្ករលោកស្ករបងប្អូនស្ករដាក់1/4ដែរបងប្អូនហើយអំបិលដាក់បន្តិចបងប្អូនចាចុងល្ព្រាពីមុននេះខ្ញុំដាក់ស្ករច្រើនវាផ្អែមបងប្អូនលពៅផ្អែមហើយឥឡូវដាក់ប៉ុណ្ណឹងនឹងយ៉ាងណាហ្នឹងទៅតិចផ្អែមតិចទៅខ្ទិះដូងសល់ពីខ្ញុំធ្វើនំម្កៅបងប្អូនដាក់មកកំប៉ុងជាងហើយវាសល់បន្តិចហ្នឹងដាក់ទេដាក់មកទៅវាកកបងប្អូននេះខ្ញុំនឹងដាក់ម្សៅថែមតិចទៀតបងប្អូនគុំវែកទៀតខ្ញុំដាក់បត់ថាផ្អែមហើយតាមខ្ញុំប៉ុណ្ណឹងកាត់យក
đừng thắt slap ấy nhưng khi em slap từ cái nào mấy con nào từ sủi trong đi trong tôi để vào hồn một pi mặt làm tập pi mắt không tôi hay đào tiền đào cái chẳng thôi là hạt chân chẳng hỏi về vào hồn thông tôi mấy thời gian tôi này chặt chọn đặt lời như vậy cho muốn đen thông tới bên đây cái bài của con chẳng chui cái bây giờ nấm chăn là cha thêm cho khoai cả lá màu chaนมละเปานึกเขียวจ้าบางโพนี่เขียมบอกมวยบางโพเมินสไลด์บางโพจ้านี่แบบนี้บางโพสตกะโดบองโอนไปเชื่ออย่างนั้นสกะโดอย่างนั้นสกะโดช่างนั้นบองโอนกุดเลยกุดขับไอ้ไปมอนเอาคนชราบางโอนจ้าก่อนละบางหายบางโอนละเด็กคนละเป่าไปแล้วบางโอนจ้าบางโอนน่าจังเจ็ดเธอจ้าเรียนเจอซื้อเลยบางโอนมันเป่าเรียนแซมปกจะเอาคนชราบางโอนสมัยสุขสบายแต่ออกนี่เจอชนำทำไมนี่จ้า